ចឹងយើងមើលពីរបៀបនៃការដោះស្រាយសមីការដេក្រេទី1មានមួយអញ្ញត្តិដែលមានរៀងបែបនេះដោយសារវាមានផលគុណកត្តាសំទុះដែលមានវងខ្ចោបន្តបន្តអញ្ចឹងគឺយើងធ្វើតាមដាប់ម្ដងអញ្ចឹងកន្លែងនេះគឺគេបានយើងទៅសេបបានបានវាអត់ទេបានអញ្ចឹង3 3x នេះគឺយើងសេប 3x ធម្មតា 3x ដកបាទគុណចូលទៅដក4គុណ3បានដក12បានដក12ហើយ x ដក4គុណ4បានដក16អញ្ចឹងដក2ស្មើ3យើងសរសេរធម្មតា 3x ដក2គុណ2យើងបានដក4 x ដកគុណដកបូកបានបូក14ដក20 26អញ្ចឹងបន្តមកទៀតយើងមើលបន្តទៀតអញ្ចឹង 3x ដក 12x គឺនៅសល់ដក 9x ដក 16 ដក 2 ដក 18 ស្មើដក 4 ដក 1 គឺនៅសល់ដក x អញ្ចឹងដក x ដក 14 + 26 វានៅសល់ដក 12អញ្ចឹងយើងបោះអញ្ញត្តិមុខសញ្ញាស្មើមកអាតួដែលអត់មានអញ្ញត្តិយើងបោះទៅខាងក្រោយសញ្ញាស្មើអញ្ចឹងយើងសេ19មុនគេ19x បោះ x មកគឺបូក x ស្មើដក12ដក12យើងសរសេរមុនគេដក12បោះ18ទៅខាងក្រោយសញ្ញាស្មើគឺបូក18អញ្ចឹងយើងទៅសល់ដក 8x ស្មើ18ដក12យើងនៅសល់បូក6បាទអញ្ចឹងយើងសល់បូក6អញ្ចឹងយើងទាញរក x មក x យើងគឺស្មើនឹង6ចែកនឹង8ចុះសញ្ញាដកនេះសញ្ញាដកនេះគឺបញ្ជូនវាមកខាងនេះមកអញ្ចឹងយើងសម្រួលទៅគឺនៅសល់ដក6សម្រួលនឹង2បាន3 4សម្រួលនឹង2បានអសំទុះ8សម្រួល2បាន4ដូចនេះ x យើងគឺស្មើប៉ុណ្ណឹងដូចនេះបាន x ស្មើដក3ឬ4ជាចម្លើយអញ្ចឹងយើងគូសគុំតិចទៅបាទនេះគឺជាចម្លើយរបស់វាអញ្ចឹងបងប្អូនអាចសិកមើលជាបន្តទៅអាចដឹងបានចំពោះបងប្អូនថ្នាក់ទី7ថ្នាក់ទី8និងថ្នាក់ទី9